ក្រសួងសុខាភិបាលនៅថ្ងៃទី5ខែតុលាឆ្នាំ2022នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ-19 ថ្មីចំនួន2នាក់និងអ្នកជាសះស្បើយចំនួន1នាក់សូមជម្រាបផងដែរថាគិតត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី5ខែតុលាឆ្នាំ2022កម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដ-19 សរុបចំនួន 137,899 នាក់អ្នកជាសះស្បើយសរុបចំនួន 134,768 នាក់ស្លាប់សរុបចំនួន3,056នាក់